cô nè you nè nâng mình chiến từ đó cô đauរបស់អ្នកទេប្រសិនបើអ្នកឈប់ហើយទាញដុំថ្មក៏វែងសត្វឆ្កែណាគ្រប់រាល់សត្វឆ្កែទាំងអស់ដែលព្រុសអ្នកអញ្ចឹងបើយើងរវល់តែឆ្កែព្រុសមួយក្បាលទាញដុំថ្មគប់ឆ្កែព្រុសមួយក្បាលទាញដុំថ្មគប់ឈប់អញ្ចឹងយើងគ្មានថ្ងៃចូលទៅដល់គោលដៅទេបាទសូមគោរពជាបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងចូលមកដល់រៀនយ៉ាងលេខ75ថ្ងៃដល់ថ្ងៃទី75ហើយចំណងជើងយ៉ាងថ្ងៃនេះគឺនឿយមុនស្រណុកក្រោយដែលភាសាអង់គ្លេសគេហៅថា no pain no gain តាមពិតទៅពាក្យថា no pain តែអត់មានការឈឺចាប់ no gain ក៏អត់មានការទទួលបានអីមួយដែរចង់និយាយថាបើសិនបើយើងមិនលះបង់នឹងភាពពិបាកយើងខ្លាចពិបាកយើងចង់ជោគជ័យតែបើយើងខ្លាចវាពិបាកចេះពិបាកចុះអញ្ចឹង no pain បើអត់មានការលះបង់ទេក៏អត់មានការទទួលបានអីដែរដែលអត្តន័យយើងប្រើថានឿយមុនសំណុកក្រោយប្រើពាក្យថា no pain no gain ក៏អាចទទួលយកបានដែរអូខេ no pain no gain ដូច្នេះបងប្អូនព្យាយាមមើលវីដេអូនេះឲ្យចប់ទៅមេរៀននេះល្អមែនទែនបាទណាទាក់ទងនឹងការតស៊ូលើកទឹកចិត្តបែបសន្តានាណាអូខេតោះឥឡូវយើងចូលមកដល់ clear នេះតែម្ដងបាទដែល A គេថា hi there how is life អញ្ចឹងពាក្យថា hi there គឺជាការហៅនិយាយទៅកាន់នរណាម្នាក់វាស្មើនឹងពាក្យថា hello ដែរក៏ប៉ុន្តែ hi there និយាយថាសួស្ដី hello how is life តើជីវិតមិនម៉េច how is life មិនដែរជីវិតយ៉ាងណាទៅណីសុខសប្បាយទេចង់និយាយអញ្ចឹង how is life បាន B គេចែកថា I am great mom គឺនេះគឺការសន្ទនារវាងម្ដាយនិងកូនអញ្ចឹងម្ដាយគេថា how is life ជីវិតមិនដែរកូន I am great អូខេម៉ាក់កូនសុខសប្បាយទេ mom I miss you so much I miss you so much បែរថាកូននឹកម៉ាក់ខ្លាំងមែនតើណា I miss you so much អញ្ចឹងបាន A គេហៅថា love me you must work hard A ម្ដាយគេថាអូខេបើនឹកម៉ាក់ណាស្រឡាញ់ម៉ាក់love me បើស្រឡាញ់ម៉ាក់ you must work hard ឯងកូនឯងត្រូវតែប្រឹងណា love me you must work hard បាន B គេថា yes mom បាទឬក៏ចាស់ម៉ាក់ I am trying my best អញ្ចឹងកាលណាបើយើងប្រើពាក្យថា I am trying my best ប្រែថាកូនកំពុងតែខំប្រឹងប្រែងអស់ពីសមត្ថភាពហើយ I am trying my best កូនកំពុងតែខំប្រឹងប្រែងអស់ពីសមត្ថភាពគេហៅថា I am trying my best ចុះបើនាងខំប្រឹងប្រែងអស់ពីសមត្ថភាពរបស់នាងគេថាម៉េច She is trying her best ចុះបើពួកយើង We are trying our best គេដូរតាមហ្នឹងទៅបងប្អូនបាទតែខំអស់ពីសមត្ថភាពហើយបានA គេតទៀតថាម៉េច What makes you feel tired What make you feel tired លក្ខណៈដូចថាម្ដាយឃើញកូននឹងជាលក្ខណៈបែបយ៉ាប់បដ ாய்  make you feel tired What makes you feel tired បែរថាតើអ្វីទៅដែលធ្វើឲ្យកូនឯងមានអារម្មណ៍ថាហត់នឿយអស់កម្លាំងបាក់ទឹកចិត្ត What makes you tired បាន B គេថាកូនគេថា I am so down when some people belittle my efforts curse me even I am trying to do good for society ណាបង I am so down ខ្ញុំមានអារម្មណ៍ថា down មែនទែនលក្ខណៈ I am so down មានអារម្មណ៍ថាបាក់ទឹកចិត្តម៉ាក់ម៉ែខ្ញុំមានអារម្មណ៍ថាបាក់ទឹកចិត្តមែនទេ Mom I am so down I feel so down កូនមានអារម្មណ៍ថាបាក់ទឹកចិត្តអស់សង្ឃឹមមែនទែន when some people នៅពេលដែលមនុស្សមួយចំនួន when some people នៅពេលមនុស្សមួយចំនួន belittle my efforts ពាក្យថា belittle ជាកិរិយាសព្ទប្រែថាមើលងាយណា belittle my efforts ប្រែថាមើលងាយទៅនៅក្នុងការប្រឹងប្រែងរបស់កូនអានេះគឺជាការនិយាយទៅកាន់ម្ដាយbelittle my effort ប្រែថានៅពេលដែល some people មនុស្សមួយចំនួនណា belittle my efforts មើលងាយនៅការប្រឹងប្រែងរបស់កូន curse me ណាជេរខ្ញុំ curse me curse ប្រែជេរណា curse me ជេរខ្ញុំ even ប្រែថាeven នេះប្រែថាទោះបីជាណា even ទោះបីជា I am trying to do good for society ទោះបីជា I am trying ទោះបីជាខ្ញុំណាខំប្រឹងប្រែង to do good ធ្វើសេចក្តីល្អព្យាយាមធ្វើអំពើល្អ for society ដើម្បីសង្គមក៏ដោយសួរថាមនុស្សទូទៅអត់ទេ some people មនុស្សមួយចំនួនទេ
ណាអូខេចឹងខ្ញុំសូមប្រែយកន័យឡើងនេះបន្តិច I am so down when some people belittle my efforts curse me even I am trying to do good for society ដែលថាខ្ញុំមានអារម្មណ៍ថាអស់សង្ឃឹមមែនទេនៅពេលដែលមនុស្សមួយចំនួនមើលងាយមើលថោកនៅក្នុងការប្រឹងប្រែងរបស់ខ្ញុំវិរិយៈរបស់ខ្ញុំជេរខ្ញុំបើទុកជាខ្ញុំកំពុងតែព្យាយាមធ្វើអំពើល្អដើម្បីសង្គមក៏ដោយអញ្ចឹងណាបងប្អូនបាទមានទេបងប្អូនបាទពិភពលោកនេះកិច្ចមិនផុតទេបងប្អូនបាទរឿងគេជេរអ្នកខ្លះក៏ទៅសើវាយើង happy ហើយវាមិនមែនមនុស្ស100ទេទៅសើយើងទៅ100ទេទី1យើងអត់មាននិស័យជាមួយគ្នាថាបើសិនជាពាក្យមួយគេហៅថាធៀបវាមិនត្រូវគ្នាឃើញតែមុខស្អប់បណ្ដោយបាទអញ្ចឹងបងប្អូនអញ្ចឹងយើងអត់អាចឲ្យមនុស្ស100នាក់ស្រឡាញ់ចូលចិត្តយើងទៅ100បានទេអញ្ចឹង some people ក៏មើលងាយមើលថោកយើងទៅជាក្តីសុខរបស់គាត់អញ្ចឹងណាបងប្អូនបាទអូខេអញ្ចឹងបានម្ដាយគេនិយាយលួងកូនណា My dear son it said កូនប្រុសជាទីស្រឡាញ់ it is said បើតាឃ្លាមួយគេនិយាយថា it is said ណាឃ្លាមួយគេនិយាយថាម៉េចកូនគេនិយាយថា you will never reach your destination if you stop and throw stones at every dog that barks បែបម៉េចកូនសម្លាញ់ដូចពាក្យគេនិយាយថា you will never reach your destination កូននឹងមិនអាច reach your destination មិនអាចទៅដល់គោលដៅរបស់កូនទេ if you stop ប្រសិនបើកូនឈប់ and throw stone ឈប់ហើយក៏វែងដុំថ្ម every dog គ្រប់ឆ្កែទាំងអស់ដែលព្រុសដាក់កូនណាអូខេចាំឥឡូវនេះប្រែថាម៉េចកូនyou អ្នកនឹងមិនឈានទៅដល់គោលដៅរបស់អ្នកទេប្រសិនបើអ្នកឈប់ហើយទាញដុំថ្មក៏វែងសត្វឆ្កែណាគ្រប់រាល់សត្វឆ្កែទាំងអស់ដែលព្រុសអ្នកអញ្ចឹងបើយើងរវល់តែឆ្កែព្រុសមួយក្បាលទាញដុំថ្មគប់ឆ្កែព្រុសមួយក្បាលទាញដុំថ្មគប់ឈប់អញ្ចឹងយើងគ្មានថ្ងៃចូលទៅដល់គោលដៅទេព្រោះនៅតាមផ្លូវឆ្ពោះទៅរកគោលដៅរបស់យើងតែងតែមានឆ្កែចាំព្រុសចង់និយាយអញ្ចឹងណាបើថាគោលដៅរបស់យើងតែងតែមានឧបសគ្គអញ្ចឹងហើយកុំឲ្យ focus លើអ្នកទៅនិយាយថាចាំតែធ្វើបាបយើងពេកគឺផ្លូវណាដែលយើងគិតថាត្រូវហើយព្យាយាមដើរទៅអញ្ចឹងណាបាទអានេះគេហៅថា you will never reach your destination if you stop and throw stones at every dog that barks ចឹងបងប្អូនបាទអញ្ចឹងកន្លែងនេះខ្ញុំសូមប្រែមកពាក្យ you will never reach អ្នកនឹងមិនដែលឈានទៅដល់ចូលទៅដល់ your destination គោលដៅរបស់អ្នក if you stop ប្រសិនបើអ្នកឈប់ and throw stones ហើយទាញដុំថ្មក៏វែងណាបងប្អូន throw stones at ក៏វែងដាក់ every dog រាល់ឆ្កែទាំងអស់ដែល barks ដែលព្រុសដាក់អ្នកឡៃតែក៏វែងដុំថ្មហ្នឹងឡៃរើសដុំថ្មក៏វែងគេមានណាទៅមុខទៀតបងប្អូនចង់អញ្ចឹងណាបាទអញ្ចឹងម្ដាយដាក់ផ្ដាំកូនអញ្ចឹងបាន B គាត់ថា yes mom but I don't understand why they feel bad with me គេនិយាយថា yes mom but អូខេខ្ញុំចាំ but I don't understand why ខ្ញុំកូនមិនយល់ថាហេតុអ្វី I don't understand why ណាកូនមិនយល់ថាហេតុអ្វី they feel bad with me គេមានអារម្មណ៍អត់ល្អជាមួយកូនអញ្ចឹង I don't understand why they feel bad with me I don't understand why they don't like me យ៉ាងហ្នឹងក៏បានដែរកូនមិនយល់ថាហេតុអ្វី I don't understand why ខ្ញុំមិនយល់ថាហេតុអ្វី they feel bad with me គេមានអារម្មណ៍មិនល្អជាមួយខ្ញុំ I don't understand អញ្ចឹងបានម្ដាយគេតបថាសានកូនប្រុសជាទីស្រឡាញ់ being good or bad is not about others but yourself កូនប្រុសជាទីស្រឡាញ់ being good or bad អាល្អឬអាក្រក់ being good or bad ល្អឬអាក្រក់ is not about other វាមិនមែនអាស្រ័យលើ others ទេវាមិនមែនអាស្រ័យលើគេទេអញ្ចឹងមកតែម៉េច being good or bad is not about other but yourself ពាក្យថា but yourself គឺក្រៅពីខ្លួនកូនខ្លួនឯងទេអញ្ចឹងមកតែម៉េច being good or bad is not about others but yourself បែរថាល្អឬអាក្រក់វាមិនមែនអាស្រ័យលើអ្នកដទៃទេ is not about others គ្មានអាស្រ័យលើអ្នកដទៃក្រៅតែពីខ្លួនឯងទេបងប្អូនណាបាទ you can't satisfy all people around the world ណា you can't satisfy all people around the world យ៉ាងប្រែថា
con mình ai chứ nè mình ai satisfy và thật phơ oi kê bình chất rứ có bầm bình tam đầm đầu cả nè cái ta satisfy đàn nam mà nè cái thôi kê bình chất chẳng nè mình ai con anh mình ai satisfy all people around the world con anh mình ai thua oi mình nu mà pan đây ní bình chất cướp kia nu tê it is impossible it is impossible you can't satisfy all people around the world này mà ai thua oi mình nu lừa phốp lỗ nó bình chất tăng ở đây nhưng bốn xong bây giờ nhom beri nó bên san beri bông lá trong riêng bây giờ co bông lá trong riêng rải thinh bông lá trong riêng bịa trái cái tê pi nó vô bài bông lá trong riêng pi chấm nuôi so I am alone trong này anh ta satisfy bông phun cục này dạng mạch bản cái đó chẳng dừng đang bị cô đau bảo dừng đau dừng thua tam năng tử bật tục chỉ bông ra con mình understand con mình vô bây giờ anh đang cứ thương mạch tê chẳng am phun bạn chẳng dừng mình ai satisfy the world mình nu lơ phúc hành đây tất cả bàn tê chẳng có năng phun bạn okay okay chẳng bán mà đai cái to tiệt tha you must remember that nè con trâu tại chăm thả you must remember that con trâu tại chăm thả life is struggle chỉ vật cứ chỉ cả to su struggle là to su prang prai chi hiểm life is struggle chỉ vật cứ chỉ cả to su tí mũi tí pi hard work is an example to our kids yes hard work ការប្រឹងប្រែងឧស្សាហ៍ព្យាយាម is an example គឺជាគំរូ example ប្រែថាគំរូណា hard work is an example to our kids ប្រែថាអាការប្រឹងប្រែងការព្យាយាមគឺជាគំរូល្អសម្រាប់កូនៗរបស់យើងចំណុចនេះល្អមែនទែនបងប្អូនបាទជួនកាលយើងព្យាយាមអានសភៅយើងព្យាយាមសរសេរយើងព្យាយាមជាអង់គ្លេសមិនប្រាប់កូនយើងខំរៀនក៏ជាគំរូដែរមែនឧទាហរណ៍ថាយើងព្យាយាមកូនកុំឲ្យសូលេង Facebook ពេកប៉ុន្តែយើងមួយថ្ងៃអង្គុយតែចុចមើលរឿងភាគថៃហើយទៀតកូនកុំសូវលេងទូរស័ព្ទពេកយើងមួយថ្ងៃចុចទៅមុខកូនហើយកូនរៀនមិនបើយើងអង្គុយចុចយ៉ាងនោះអាហ្នឹងគឺជាគំរូបងប្អូន so hard work ខំព្យាយាមហ្នឹងគឺជា example គឺជាតួយ៉ាងល្អសម្រាប់កូនណាគំរូល្អអូខេទី3 hard work is an essential ingredient បងប្អូនបាទ ingredient នេះយើងប្រែថាគ្រឿងផ្សំបងប្អូន ingredient ធាតុផ្សំបាទ ingredient to achieve success in life ប្រែថាម៉េច hard work ការប្រឹងប្រែងព្យាយាមគឺជា an essential ingredient ពាក្យថា essential យើងប្រែថាដែលមានសារៈសំខាន់ ingredient ប្រែថាគ្រឿងផ្សំធាតុផ្សំអញ្ចឹងតែតែការខំប្រឹងប្រែងគឺជាគ្រឿងផ្សំដ៏សំខាន់មួយ to achieve ប្រែថាទទួលបានសម្រាប់បាននៅ success in life ជោគជ័យនៅក្នុងជីវិតអញ្ចឹង clear កន្លែងនេះខ្ញុំសូមប្រែថា hard work is an essential ingredient to achieve success in life ប្រែថាការខំប្រឹងប្រែងព្យាយាមគឺជាធាតុផ្សំដ៏សំខាន់មួយនៅក្នុងការទទួលបាននៅជោគជ័យក្នុងជីវិតអូខេបាទបានយើងបន្តមកកន្លែងនេះតិចទៀតម្ដាយក៏ផ្ដាំថាម៉េចណាក៏ផ្ដាំថា you should consider problems in life as strengthening pills បាទគេថាម៉េច you should កូនឯងណាអ្នកបើមិននិយាយធម្មតាអ្នកតែបើម្ដាយផ្ដាំកូនណា you should consider problems កូនឯងគួរតែតាមពិតពាក្យថា consider ប្រែថាគិតឬក៏ពិចារណាតែបើសិនជាយើង consider something as something យើងប្រែថាចាត់ទុកណាគិតឬក៏ចាត់ទុកវាថាជាអ្វីមួយណា you should consider problems in life as strengthening pills យើងប្រែថាម៉េចកូនគួរតែចាត់ទុក problems បញ្ហា in life បញ្ហាក្នុងជីវិតថាជា is ណាចាត់ទុកបញ្ហាក្នុងជីវិតថាជា strengthening pills អ្មេចបងប្អូនប្រែ pill ប្រែថាឱសថថ្នាំគឺជាឱសថបើយើងប្រែស្រួលប្រែថាថ្នាំពៅកម្លាំងគេហៅថា strengthening pills ថ្នាំពៅកម្លាំងឬក៏ណែថ្នាំសម្រាប់ពៅបងប្អូនគេថា strengthening ពាក្យថា strengthening យើងប្រែថាពង្រឹងធ្វើឲ្យមានសមត្ថភាពធ្វើឲ្យមានកម្លាំងឡើងគេថា strengthening អញ្ចឹង strengthening pill យើងប្រើថ្នាំពៅកម្លាំងទៅបានហើយអូខេបាទអញ្ចឹងកូនឯងគួរតែចាត់ទុកថាអាបញ្ហាក្នុងជីវិតហ្នឹងវាប្រៀបទៅដូចជាថ្នាំពៅកម្លាំងយើងឲ្យកាន់តែរឹងមាំ alright បាទយើងមកកន្លែងនេះបន្តិចទៀត
ដែល B គេតទៀតថា thanks mommy I will go on okay thanks mommy អរគុណអ្នកម្ដាយ I will go on ពាក្យថា go on កន្លះនេះស្មើពាក្យថា continue to walk on my life in my life ចឹងបើថាម៉េច thanks mommy អរគុណអ្នកម្ដាយណា I will go on កូននឹងបន្តទៅមុខទៀតណាបន្តដំណើរទៅមុខទៀតបាន A គេថា great my dear son អូល្អណាស់កូនសម្លាញ់ great my dear son ល្អណាស់កូនសម្លាញ់ you are the apple of my eye កូនឯងគឺជា the apple of my eye ពាក្យថា you are the apple of my eye គឺជា phrase មួយនិយាយថាកូនគឺជាគេហៅថាកៅភ្នែករបស់ម៉ាក់បើសិនជាយើងនិយាយជួយស្នេហា you are the apple of my eye អូនគឺជាកៅភ្នែករបស់បងតែបើសិនជាឪពុកម្ដាយនិយាយទៅកាន់កូនបើថាកូនគឺជាដួងភ្នែករបស់ម្ដាយរបស់ឪពុក you are the apple of my eye យើងនិយាយ phrase នេះដើម្បីនិយាយបង្ហាញអំពីចិត្តស្រឡាញ់អ្នកណាម្នាក់ណាបងប្អូនគេ you are the apple of my eye បាទ no matter where I am បើថាមិនថាម៉ាក់នៅទីណាឯងមិនថាម៉ែនៅទីណាឯង my heart is always with you បេះដូងរបស់ម៉ែគឺ always with you តែងតែនៅជាមួយកូនជានិច្ចបាទអញ្ចឹង clear នេះគឺខ្ញុំតែងវាឆ្នៃវាឡើងឲ្យទៅជាសន្ទនាតែបែបលើកទឹកចិត្តហើយសង្ឃឹមថាបងប្អូននឹងរៀនបាន fresh ខ្លះណាបាទអញ្ចឹងខ្ញុំសូមដូចសពដងជូនបងប្អូនយើងអាន fresh នេះជាអង់គ្លេសទាំងអស់គ្នាណាបងប្អូនសង្ឃឹមថាបងប្អូននឹងបានជាប្រយោជន៍ចំពោះការអានណាបងប្អូនណាយើងអត់ប្រែអត់អីទេគឺយើងអានអង់គ្លេសសុទ្ធតែម្ដងណាអូខេ no pain no gain all right okay let's go A hi there how is life B I am great mom I miss you so much love me you must work hard yes mom I am trying my best all right and the next one is what makes you feel tired all right what makes you feel tired okay I am so down when some people belittle my efforts curse me even I am trying to do good for society I am so down when some people belittle my efforts curse me even I am trying to do good for society all right yeah this is life my dear son it said you will never reach your destination if you stop and throw stones at every dog that barks okay so go to the next one is yes mom but I don't understand why they feel bad with me yes mom but I don't understand why they feel bad with me son being good or bad is not about others but yourself you can't satisfy all people around the world son being good or bad is not about others but yourself you can't satisfy all people around the world you can't all right you must remember that life is struggling hard work is an example to our kids hard work is an essential ingredient to achieve success in life okay and the last one you should consider problems in life as strengthening pills you should consider problems in life as strengthening pills all right and the last one thanks mommy I will go on great my dear son you are the apple of my eye no matter where I am my heart is always with you okay បាទសូមអរគុណច្រើនបងប្អូនដែលបានរៀនជាមួយខ្ញុំបាទតាំងពីដើមរហូតដល់ចប់ហើយសង្ឃឹមថាបងប្អូននឹងបានមេរៀនល្អហើយបានពាក្យថ្មីៗច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ